វិធីកម្ពុជា360អង្សាប្រធានបទសប្តាហ៍នេះតើដល់ពេលហើយនៅកម្ពុជាជំរុញឲ្យប្រើប្រាស់យានយន្តអគ្គិសនីតោះទៅស្ដាប់មតិរបស់ប្រជាពលរដ្ឋយើងទាំងអស់គ្នាថាតើពួកគាត់យល់យ៉ាងណាខ្លះព័ត៌មានក៏ដូចជាសេចក្តីប្រកាសមួយចំនួនខ្ញុំគិតថាវាគួរទៅដល់ពេលហើយជាក់ស្ដែងទៅបច្ចុប្បន្នហ្នឹងក៏មានអ្នកដែលប្រើឡានអគ្គិសនីរួចហើយវាដល់ពេលហើយដែលត្រូវជំរុញឲ្យប្រជាជនត្រៀមខ្លួននៅក្នុងការប្រើប្រាស់យានយន្តអគ្គិសនីយើងឃើញថាជាក់ស្ដែងប្រជាពលរដ្ឋយើងងងងៃគាត់ច្រើនថាបារម្ភថានៅពេលដែលប្រើឡានអគ្គិសនីទៅគឺខ្លាចអត់មានកន្លែងសាកក៏ប៉ុន្តែបើសិនជាយើងនាំគ្នាប្រើចឹងខ្ញុំគិតថាអនាគតទៅវាអាចនឹងមានក្រុមហ៊ុនមិនថារដ្ឋមួយទៅឯកជនគាត់នឹងគិតគូរទៅលើកន្លែងសាកគួយឡានអគ្គិសនីមូលហេតុដែលខ្ញុំយកឃើញបែបនេះគឺដោយសារតែពិភពលោកយើងសពថ្ងៃគឺកំពុងតែមានការរីកចម្រើនខ្លាំងមែនទែនទៅលើវិស័យអភិវឌ្ឍបច្ចេកវិទ្យាខាងរថយន្តអគ្គិសនីនឹងជាក់ស្ដែងទៅក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះវាអាចថាថ្លៃជាងឡានសាំងដែរក៏ប៉ុន្តែបើសិនជាមានអ្នកប្រើច្រើនថ្លៃវាអាចនឹងចុះតាក់ទងជាមួយអ្នកប្រើជាទូទៅយើងគិតពីរឿងសំចៃច្រើនបើសិនជាយើងនិយាយរឿងឡានអគ្គិសនីដូចជា Tesla Model 3ចុះវាប្រើអាគុយតា80 kWh ម៉ោងទៅអញ្ចឹងបើសិនជាយើងគិតការសាក់អាគុយមកពេញវាអាចថាចំណាយ15ដុល្លារក៏ប៉ុន្តែយើងអាចជិះបាន 3-400 គីឡូម៉ែត្រតែបើសិនជាយើងយក5-10ដុល្លារហ្នឹងយកទៅចាក់សាំងគឺយើងជិះអត់ដល់200គីឡូម៉ែត្រអញ្ចឹងអានេះគឺជាផ្នែកមួយដែលសំចៃឡានអគ្គិសនីវាអត់ទៅជាខូចអីច្រើនទេដោយសារផ្នែកសំខាន់មានតែ2ទេអាគុយហើយនឹងម៉ូទ័រអញ្ចឹងវាអត់មានត្រូវចាំបាច់ដូរប្រេងម៉ាស៊ីនដូរប្រេងអបឡេកមួយក៏ការថែទាំច្រើនដូចឡានដែលយើងប្រើសាំងជាមួយពុំមិនស្រួលទេអញ្ចឹងអានេះគឺជាអត្ថប្រយោជន៍មួយដែរការប្រើប្រាស់អាកថាមពលអគ្គិសនីហ្នឹងគឺវាមានតម្លៃសមរម្យជាងការប្រើប្រាស់រថយន្តឥន្ធនៈហើយនឹងហ្គាសអញ្ចឹងណាចំពោះរយៈពេល5ទៅ10ឆ្នាំខាងមុខខ្ញុំគិតថាលទ្ធភាពនៃការជាវរថយន្តអគ្គិសនីរបស់ប្រជាជនយើងអាចនឹងមានលទ្ធភាពខ្ពស់ដោយសារតែយើងបានឃើញស្រាប់ហើយពីមួយថ្ងៃទៅមួយថ្ងៃកម្រិតជីវភាពរបស់ប្រជាជនយើងគឺមានការរីកចម្រើន